ซีร่าสบายสบายเนาะจ้าให้ยาขึ้นแฮ่อดไปนี่ก็เลยตายเอาจนบ่จำเรียงทำไมจ้ามันมีหยกเต้ឥឡូវនេះរៀងមិនមានញឹកច្រើនដោយសារតែចូលរួមជាមួយនឹងខាងធៀមអីហើយចឹងគឺមានកម្មវិធីថ្មីថ្មីចាហើយឯកាលពីចូលក្នុងចាក្រុមការងារជាមួយធៀមអេបានទីបោះជំនាញថ្មីប្រហែលបោះហើយចំពោះបោះថ្មីគឺធ្វើឲ្យប៉ុន្តែអត់តន់ចេញជាផ្លូវការបងចាមានបោះជំនាញអ្វីខ្លះជំនាញជួននៅចំណងជើងមានដូចជាបោះចិត្តកំសាកហើយនឹងបោះមួយទៀតគឺបោះខ្ញុំតសេយូរប៉ុន្តែទើបតែធ្វើជាមួយនឹងធៀមអេគឺដឹងថាស្រឡាញ់តែខោពីអូនខ្លះផងហើយមកបត់ទៅគឺបត់មុខងប់ចាហើយខ្ញុំនេះគឺតើតែចេញនៅ MV ថ្មីនៅបត់ចម្រៀងដែលថតនៅបកគោបត់ចម្រៀងអញ្ចឹងចង់ flex បត់ហេតុអ្វីជាខ្ញុំដែលយំតែម្នាក់ឯងចាហើយមានការគ្រប់គ្រងច្រើនទេពីសំណាក់ទស្សនិកជនដោយសារតែបត់ហ្នឹងគឺបត់យូរហើយតែខ្ញុំយកធ្វើเพลงថ្មីឡើងវិញគេថតគឺគួរសមដែរបងចា៎ចាយភាពច្រើនឃើញនៅស៊ីដាចេញនៅបទចម្រៀងសូសុងតែជាបទចម្រៀងបែបមនោសញ្ចេតនាចានឹងព្រមនឹងចេញបទចម្រៀងបែបញាក់កំប្រាក់អារម្មណ៍សុវ័យសុវ័យចាបងចំពោះបទមុខងាប់ហ្នឹងគឺរៀងមានញាក់ញាក់តិចចាហើយនឹងបទចំពោះបទញាក់វិញគឺខ្ញុំមានកម្រងថាឥឡូវនេះកំពុងតែធ្វើបដាបដាចាចាចាងងសម្រាប់ទស្សនិកជននឹងតឹងរងចាំថាតើបទចម្រៀងថ្មីរបស់ស៊ីរ៉ាចានឹងមានបទអ្វីខ្លះចាចាបងអត់មានថ្មីថ្មីអ្វីខ្លះចាហើយចុងក្រោយចង់ឲ្យស៊ីរ៉ាបង្ហាញនៅបទចម្រៀងដែលឯងមិនថាចេញយូរហើយប៉ុន្តែនៅតែមានការគ្រប់គ្រងចាតែគេមិនបានចេញខ្ញុំឥឡូវមកដល់ពេលនេះនៅតែចំណាយនៅចំណាយចាចង់ឲ្យស៊ីរ៉ាបង្ហាញមកឃ្លៀណាចាចាបងបងសម្រាប់ជូនចា1 2 3ស្នេហ៍មុំនៃឯងជាទោះណៃនឹងគេអ្នកនោះគេមានទាំងឈ្មោះមានទាំងសិននៅក្បែរថ្លៃចាអូខេអរគុណច្រើនសិរាសម្រាប់ការផ្ដល់កិច្ចសម្ភារឲ្យជូនពរសំណាងល្អនិងមានការគ្រប់គ្រងការទៅឆ្លាតចាបងចាដូចគ្នាចាបាយបាយ